ចាជំរាបសួរសួស្តីបងប្អូនអរគ្នាថ្ងៃនេះអ្នកគ្រូមកទៀតទេគឺនិយាយអំពីរូបមន្ត ANM ចាបងប្អូនថ្នាក់ទី12កុំមើលរំលងនៅវីដេអូនេះជួយចុច like និង Subscribe Channel YouTube អ្នកគ្រូម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីតាក់ទងទៅនឹងមេរៀននិងលំហាត់ថ្នាក់ទី12សម្រាប់ការត្រៀមប្រឡងនាពេលខាងមុខចាតោះឥឡូវយើងមកមើលរូបមន្ត ANM សិនបងប្អូនត្រូវដឹងថាមុននឹងយើងចូលធ្វើការលំហាត់ចូលធ្វើលំហាត់គឺយើងត្រូវចេះពីរូបមន្តដែរហើយក្នុងការចេះរូបមន្តហ្នឹងមានន័យថាមិនមែនគ្រាន់តែមើលរូបមន្តហើយយើងទៅធ្វើលំហាត់បានភ្លាមភ្លាមទេយើងតតែយល់ពីរូបមន្តហ្នឹងដែរថាតើនៅក្នុងរូបមន្តរបស់ ANM ហ្នឹងគឺវាមានរូបមន្តអ្វីខ្លះដែលយើងអាចយកទៅអនុវត្តលំហាត់បានចាតោះឥឡូវយើងចូលមកទី1គឺដើម្បីរកនុយក្លេទីតសរុបរបស់ ANM និយាយទៅនៅក្នុងលំហាត់ ANM គឺបងប្អូនត្រូវដឹងថាតើគេសួររកអីគេសួររក ANM ឬក៏សួររកសេនព្រោះកាលពីវីដេអូមុនគឺអ្នកគ្រូបានបញ្ជាក់ឲ្យថាលំហាត់ ANM គឺវាមានការចូលរួមពីសេនអញ្ចឹងគឺតើតែបងប្អូនចេះនៅលំហាត់ ADN ឬក៏លំហាត់សេនសិនតើបងប្អូនអាចចូលធ្វើលំហាត់នេះបានយ៉ាងងាយណាហើយលំហាត់ ADN ក៏អ្នកគ្រូបានចែកម្លែកនៅវីដេអូមុនមុនច្រើនដែរចង់បងប្អូនអាចចូលទៅមើលទៅចាតោះគេថារកនុយក្លេអូទីតសរុបរបស់ ANM អញ្ចឹងយើងត្រូវដឹងថាអានុយក្លេទីតសរុបរបស់ ANM នោះគឺជាអីអញ្ចឹងនុយក្លេទីតសរុបរបស់ ANM គឺជា M ហើយនៅក្នុងទម្រង់នេះដែរដើម្បីរក M គឺអ្នកគ្រូឲ្យតែមួយករណីទេគឺករណីដែលយើងមាននុយ A U C C ដែលជានុយទាំង4របស់ ANM ហ្នឹងទាំងអស់គ្នាណាចាអញ្ចឹងយើងអាចតាមគោលការណ៍បំណកប្រែក្រមស៊ីនិតិចទៅដែល A ភ្ជាប់ U C ភ្ជាប់ភ្ជាប់ C ទាំងអស់គ្នាណាឬក៏បំពេញបំពេញ A បំពេញ U C បំពេញ C ហើយយើងបានតម្លៃ M នេះគឺស្មើនឹងតម្លៃ A បូក U បូក C បូក C តម្លៃទាំង4ហ្នឹងស្មើបូកចូលគ្នាទៅស្មើទៅនឹងតម្លៃ M1 ទាំងអស់គ្នាណាចាអញ្ចឹងកាលណាយើងមានតម្លៃ A U C C នៅលើចង្វាក់របស់ A A N M 1ហើយយើងអាចបូកបញ្ចូលគ្នាទៅអាចរកឃើញ M តូចឯចា M នុយក្លេទីរបស់ A N M គឺតាមដោយ M តូចមួយទៀតលេខ2ដើម្បីរកនុយក្លេទីរបស់សែនឃើញទេអានេះករណីគេរកសែនវិញចាអញ្ចឹងសួរថានេះគ្រូអាហ្នឹងខៃលំហាត់ A N តាហេតុអីបានជាមានសែនចូលរួមព្រោះយើងត្រូវដឹងថា A A N M ចម្លងចេញពីច្រវាក់ម្ខាងរបស់សែនអ្នកគ្រូបញ្យល់ហើយបញ្យល់ទៀតហើយតែងតែប្រាប់បងប្អូនទាំងអស់គ្នាថាកុំភ្លេចថាដើមកំណើតរបស់ A N M គឺវាចេញមកពីសែនទេអញ្ចឹងវាឲ្យវាភ្លេចដើមកំណើតវាយ៉ាងម៉េចបានចាអញ្ចឹងគឺនៅតែត្រូវរកនុយក្លេអូទីតរបស់សែនដដែលណាចាអញ្ចឹងលំហាត់ ANM នេះគឺវាត្រូវមានការចូលរួមឲ្យយើងចេះពីលំហាត់ ADN មកដែរអញ្ចឹងយើងរៀនវល់ហើយចាអញ្ចឹងដើម្បីរកនុយក្លេទីតរបស់សែនពេលដែលយើងមាន M A A N M ហើយគឺយើងត្រូវវិចារដោយ A A N M ចម្លងចេញពីច្រវាក់ម្ខាងរបស់សែនឃើញទេអញ្ចឹងយើងបាន M សែនស្មើ M A N M គុណនឹង2យកតម្លៃ M A N M គុណនឹង2ឃើញ M សែនឃើញទេហេតុអីបានគុណនឹង2ព្រោះដោយសារតែ M សែនគឺស្មើមានច្រវាក់2ខ្សែហើយ M A N មានច្រវាក់តែមួយខ្សែទេហើយវាចម្លងចេញពីច្រវាក់សែនតែមួយខ្សែអញ្ចឹងគឺដើម្បីរកច្រវាក់សែនគឺច្រវាក់វាមាន2ខ្សែយើងត្រូវគុណវានឹង2ចាឧទាហរណ៍ថាមួយច្រវាក់របស់ឥឡូវអ្នកគ្រូឧទាហរណ៍ណាអានេះគឺជាច្រវាក់សែនចាហើយ AN គឺចម្លងចេញពីតែមួយច្រវាក់មួយខ្សែរបស់សែនទេចាហើយបើដើម្បីរកច្រវាក់ទាំងពីររបស់សែនគឺត្រូវយកតម្លៃច្រវាក់ ANM ហ្នឹងគុណនឹង2ព្រោះច្រវាក់ ANM គឺវាមាន2ខ្សែណាឥឡូវតោះនេះតោះលេខ3ដើម្បីកណនារកប្រវែងម៉ូលេគុល ANM បងប្អូនតែងតែច្រឡំថាANM មានប្រវែងណានេះគ្រូមានទាំងអស់គ្នា ANM វាមានច្រវាក់កាលណាមានច្រវាក់មានប្រវែងគ្រាន់តែថាប្រវែងរបស់វាខ្លីម៉ាស់វាតូចតែប៉ុណ្ណឹងតូចជាងសែនឬក៏ ADN តូចជាង ADN ហ្នឹងហើយចា បើប្រវែងគឺយើងនិយាយប្រវែងវាតូចជាង ADN ណាតែប្រវែងរបស់ AN ស្មើប្រវែងសែនចាអាហ្នឹងអូខេអញ្ចឹងដើម្បីរកប្រវែងរបស់ ANM គឺយើងត្រូវវិចារដោយរីបូនុយក្លេទី1មានប្រវែង 0.34 អញ្ចឹងប្រវែងរបស់ ANM ស្មើ M ANM គុណនឹង 0.34 មិញនេះគ្រូបានប្រាប់ហើយថា L ចាប្រវែងរបស់ ANM ចា A A N M ស្មើនឹងប្រវែងសែនចាហេតុតែมันស្មើប្រវែងសែនព្រោះ M តូចនេះចាយកគុណនឹង2គឺស្មើទៅនឹង M M សែនហើយពេលដែលប្រវែងសែនគឺរូបមន្ត L សែនស្មើទៅនឹង M សែនចែកនឹង2អញ្ចឹង M សែនចែក2ស្មើទៅនឹង M A N ដូចគ្នាដដែលចាអញ្ចឹងហើយគុណនឹង 0.34 ដដែលអញ្ចឹងបានប្រវែង ANM ស្មើប្រវែងសែនប៉ុន្តែអត់ស្មើប្រវែង ADN ទេណាច្បាស់កន្លែងហ្នឹងតបន្តទីលេខ4ដើម្បីរកសម្ព័ន្ធគីមីរបស់ ANM ចា ANM ក៏មានសម្ព័ន្ធគីមីដែរព្រោះវាកើតឡើងពីនុយក្លេទីតភ្ជាប់គ្នាពី1ទៅ1ពី1ទៅ1ណាចាហើយសម្ព័ន្ធគីមីគឺកើតឡើងចេញពីអាស៊ីតភ្ជាប់ស្ករភ្ជាប់បាសអាស៊ីតភ្ជាប់ស្ករភ្ជាប់បាសអញ្ចឹងទៅណានេះគ្រូឧទាហរណ៍អានេះអាស៊ីតចាភ្ជាប់ទៅស្ករចាហើយភ្ជាប់ទៅបាសអាឧទាហរណ៍ណាហើយបន្ទាប់មកវាមកអាស៊ីតស្ករនេះមកភ្ជាប់មួយអាស៊ីតនេះទៀតហើយអាស៊ីតនេះវាទៅភ្ជាប់ស្ករបន្តទៀតណាចាហើយមួយបាសអុយអញ្ចឹងទៅហើយរហូតមកបង្កើតបានទៅជាច្បាក់មួយខ្សែអញ្ចឹងអាស៊ីតភ្ជាប់ស្ករភ្ជាប់បាសអាស៊ីតភ្ជាប់ស្ករភ្ជាប់បាសអាហ្នឹងឯងគឺជាគេហៅថាជាសម្ព័ន្ធគីមីតែគ្រាន់តែថាសម្ព័ន្ធគីមីរបស់វាគឺមានតែមួយខ្សែទេព្រោះដោយសារច្បាក់ ANM គឺវាមានតែមួយខ្សែណាអញ្ចឹងបានយើងអាចនិយាយបានថាដោយ ANM មានចង្វាក់មួយខ្សែចាហើយរីបូនុយក្លេទី2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមីមួយចារីបូនុយក្លេទី2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមីមួយដូចទៅនឹង ADN ដែរតែគ្រាន់តែថាអាមួយគឺវាមានច្បាក់ពីរខ្សែមួយទៀតគឺវាមានច្បាក់តែមួយខ្សែចាអញ្ចឹងនាំឲ្យសម្ព័ន្ធគីមីស្មើទៅនឹង M A A N M ដក1ហេតុអីមិនដក1ព្រោះដោយសារវាមានច្បាក់តែមួយខ្សែណាទាំងអស់គ្នាហើយប្រើ M A N M ព្រោះវាមានច្បាក់តែមួយខ្សែដូចគ្នាគឺជា M ទូចលេខ5ដើម្បីរកម៉ាស់ម៉ូលេគុលរបស់ ANM ចាកន្លែងនេះពេលដែលបងប្អូនមើលក្នុងប្រធានលំហាត់ឲ្យតែលើគេថារកម៉ាស់ម៉ូលេគុលយើងចាប់ផ្ដើមទៅរបស់សែនហើយតែអត់ទេនៅក្នុងលំហាត់ ANM ANM គឺតម្រូវឲ្យបងប្អូនមើលពីដើមរហូតដល់សញ្ញាខណ្ឌចាបានដឹងថាតើសំណួរគេសួររកអីបំរាប់គេប្រាប់អីចឹងបងប្អូនអាចធ្វើវាបានណាបើសិនជាបងប្អូនគ្រាន់តែឃើញថាគឺឲ្យរកម៉ាស់ចឹងទៅរកម៉ាស់របស់សែនអីអត់បានទេចាព្រោះវាអាចនឹងមានរកម៉ាស់សែនហើយអាចមានរកម៉ាស់ AN ដូចគ្នាអញ្ចឹងអានេះករណីគេឲ្យយើងរកម៉ាស់ ANM ហើយម៉ាស់ AN និងម៉ាស់សែនស្ទៀងគ្នាខុសគ្នាតាមតិចទេតោះឥឡូវយើងមើលវិចារដោយរីបូនុយក្លេទី1មានម៉ាស់ជាមធ្យម300ខ្នាតកបោដូចគ្នាអញ្ចឹងនាំឲ្យម៉ាស់ម៉ូលេគុលស្មើទៅនឹង M A N M គុណនឹង300ចាអានេះពេលដែលយើងត្រូវរកម៉ាស់ A N ត្រូវយក M A N មកប្រើបើសិនជាគេឲ្យយើងរកម៉ាស់សែនគឺត្រូវយក M សែនយកមកប្រើខុសគ្នាតែប៉ុណ្្នឹងឯងហើយគុណនឹង300ខ្នាតកបោដូចគ្នាណាបងប្អូនចាអញ្ចឹងសម្រាប់រូបមន្ត ANM អ្នកគ្រូសូមបញ្ចប់ថាប៉ុណ្្នឹងសិនអ្នកគ្រូនឹងបន្តនៅវីដេអូក្រោយទៀតចាបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូនេះគ្រូបន្តទៀតដើម្បីទទួលបាននៅចំណេះដឹងចាហើយក៏ដូចជាកលឹះនៃការធ្វើលំហាត់ជាច្រើនទៀតចាបាយបាយបងប្អូនទាំងអស់គ្នា